ចឹងដោយសារតែវីដេអូមុនខ្ញុំធ្វើវីដេអូដែរប៉ុន្តែខ្ញុំបានអេឌីតអរិតចឹងដោយសារតែវីដេអូមុនខ្ញុំធ្វើវីដេអូដែរប៉ុន្តែខ្ញុំអត់បានចៃទេហើយខ្ញុំដាក់តម្លៃនៅលើវីដេអូតែម្ដងតែវីដេអូនេះគឺខ្ញុំមកប្រាប់តម្លៃផងដាក់ត្រីមឆ្នាំ2020នេះទាំងអស់គ្នាបាទចឹងសម្រាប់តម្លៃនេះអ្នកនរអស់គ្នាមើលទៅបាទ ចឹងសម្រាប់តម្លៃរបស់វាគឺ2021ហើយអ្នកអរគ្នាមើលទៅនេះគឺចុងឆ្នាំហើយនៅសល់តែ2គ្រឿងហ្នឹងហើយអ្នកអរគ្នាបាទសល់តែ2គ្រឿងហ្នឹងហើយសម្បជាតិផងដែរអ្នកអរគ្នាចឹងថ្ងៃនេះងាយទី13ខែ10ឆ្នាំ2021ចឹងសម្រាប់តម្លៃរបស់វាឡើងចុះទៅតាមហាងឆេងអ្នកអរគ្នាបាទខ្ញុំអត់ប្រកាសទេថាថ្ងៃស្អែកវាឡើងថ្លៃឬក៏វាធ្លាក់ថ្លៃទៀតអ្នកអរគ្នាបាទ ហើយខ្ញុំសង្កេតឃើញថាប្រហែលខែនេះគឺហុងដាត្រីមគឺចុះថ្លៃមែនតើមិនថាហុងដាត្រីមនេះអ្នកនរគ្នាបាទម៉ូតូប្រភេទអីក៏ចុះថ្លៃដែរបាទសំបីតាប៊ីតឆ្នាំ2021មកឆ្នាំនេះក៏ចុះថ្លៃដែរអ្នកនរគ្នាគឺធូរថ្លៃមែនតើប៊ីតឆ្នាំនេះដូចឆ្នាំមុនគឺ2600ជាងបាទសម្រាប់ឆ្នាំនេះតែ2000តិចតួចទេអ្នកនរគ្នាបាទប៊ីតឆ្នាំ2021អរគុណអ្នកនរគ្នាដែលបានតាមដានសូមសុខភាពល្អសំណាងល្អបាយបាយ